ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយទៀតហើយមកចែកជូនបងប្អូនទាំងអស់គ្នាគឺឆាខ្ញីសាច់មាន់ដែលមានរសជាតិឈ្ងុយឆ្ងាញ់ជាដំបូងនេះខ្ញុំមានខ្ញីយកខ្ញីទៅលីងសិនបងប្អូនអត់ចង់លីងខ្ញីក៏បានដែរប៉ុន្តែនេះខ្ញុំលីងចឹងទៅរសជាតិកាន់តែឆ្ងាញ់ហើយឈ្ងុយរំលីងខ្ញីរួចហើយខ្ញុំបានដួសទុកមួយឡែកសិនយើងមកដាក់ខ្ទះឲ្យក្តៅដាក់ប្រេងលាយបន្តិចដាក់ខ្ទឹមសរំលីងខ្ទឹមឲ្យឡើងឈ្ងុយសិនមកខ្ទឹមឲ្យយើងឡើងឈ្ងុយឡើងក្រហមហើយនេះខ្ញុំបានដាក់សាច់មាន់ចូលឆាសាច់មាន់ឲ្យចូលសព្វជាមួយនឹងខ្ទឹមឲ្យឡើងឈ្ងុយជាមួយនឹងខ្ទឹមមកបងប្អូនទាំងអស់គ្នាឃើញថាសាច់មាន់របស់យើងឡើងស្ងួតទឹកហើយឡើងឈ្ងុយហើយនេះខ្ញុំបានដាក់អំបិលមួយចាបសាវស៊ុបនេះខ្ញុំដាក់មួយចាបដូចគ្នាកូរសាច់មាន់បន្តិចនេះខ្ញុំក៏បានដាក់ជាមួយនឹងស្ករសមួយចុងស្លាបព្រាបាយចូលកូរសាច់មាន់របស់យើងឲ្យចូលសព្វជាមួយនឹងគ្រឿងបានល្អសិនមកឃើញថាសាច់មាន់របស់យើងឡើងស្ងួតទឹកហើយឡើងឈ្ងុយហើយនេះខ្ញុំក៏បានដាក់ទឹកត្រីកន្លះស្លាបព្រាបាយចូលរួចហើយនេះខ្ញុំឆាបន្តិចទៀតដើម្បីឲ្យសាច់មាន់របស់យើងចូលសព្វជាមួយនឹងគ្រឿងមាន់ចូលសព្វជាមួយនឹងគ្រឿងហើយនេះខ្ញុំបានដាក់ជាមួយនឹងខ្ញីចូលឆាខ្ញីឲ្យចូលសព្វជាមួយនឹងគ្រឿងហើយចូលសព្វជាមួយនឹងសាច់មាន់បានល្អសិនមកអញ្ចឹងយើងឆារហូតដល់ខ្ញីឡើងក្រហមអញ្ចឹងមកបងប្អូនទាំងអស់គ្នាបន្ទាប់មកនេះខ្ញុំបានដាក់ទឹកប្រេងខ្យងកន្លះស្លាបព្រាបាយចូលរួចហើយនេះខ្ញុំបានឆាបន្តិចទៀតដើម្បីឲ្យខ្ញីរបស់យើងនឹងហើយសាច់មាន់ចូលសព្វជាមួយនឹងគ្រឿងរបស់យើងបានល្អសិនមករួចហើយនេះខ្ញុំបានដាក់ជាមួយនឹងខ្ទឹមចូលឥឡូវនេះឃើញថាឆាខ្ញីរបស់យើងឆ្អិនហើយបងប្អូនទាំងអស់គ្នាអញ្ចឹងចាំការទៀតដួសបាយមកបងប្អូននាងខ្ញុំមានខ្ញុំចូលចិត្តណាសម្លដែលមានរសជាតិខ្ញីហើយឆាខ្ញីនេះមួយគឺថាឆ្ងាញ់មែនតើយើងបងប្អូនអាចសាកធ្វើញ៉ាំបាននេះខ្ញុំធានារសជាតិគឺថាឆ្ងាញ់ហើយយើងឆាកុំដាក់ទឹកហើយមួយទៀតបើសិនជាបងប្អូនឆាស្ងួតអញ្ចឹងគឺយើងបើកភ្លើងតិចៗបានហើយឆាអញ្ចឹងយើងកុំសូវគ្របទុកព្រោះថាបើសិនជាយើងគ្របទុកសាច់មាន់របស់យើងអាចនឹងខ្លោចអញ្ចឹងយើងឧស្សាហ៍ឆាបន្តិចទៅបងប្អូនតតែងគេគឺថារសជាតិអត់ឆ្ងាញ់អញ្ចឹងទេអញ្ចឹងបងប្អូនអាចសាកធ្វើទៅគឺថាអត់ខកអំណងទេអរគុណបងប្អូនដែលបានតាមដានវីដេអូនេះខ្ញុំតាំងពីដើមរហូតដល់ចប់